ចាជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីរាប់អានថ្ងៃនេះនឹងខ្ញុំលក្ខិណាសូមជូនប្រធានបទមួយគឺតាក់ទងទៅនឹងការជឿជាក់ឬក៏មានទំនុកចិត្តមកលើខ្លួនចាក៏ប៉ុន្តែខ្ញុំនិយាយរឿងលម្អិតក៏គ្រាន់តែមិនបានបញ្ជាក់អំពីថាតើការជឿជាក់នឹងវាពិតជាផ្ដល់នូវគុណសម្បត្តិទាំងស្រុងទេចាបើសិនជាយើងជឿជាក់មិនមានសមត្ថភាពមកនេះថាមិនមានការជឿជាក់ដែលត្រឹមត្រូវអ្វីទៅជាការជឿជាក់មិនត្រឹមត្រូវចាសំណួរសួរថាតើអ
ពាក្យថាជឿជាក់គឺជារឿងមួយដែលមិនងាយថាយើងអាចធ្វើបានទេមនុស្សម្នាក់ម្នាក់មានលក្ខខណ្ឌនៅក្នុងការបង្កើតនូវភាពជឿជាក់នឹងខុសៗគ្នាក៏ប៉ុន្តែលក្ខខណ្ឌខ្លះគឺជាលក្ខខណ្ឌបុគ្គលចាលក្ខខណ្ឌខ្លះទៀតគឺជាលក្ខខណ្ឌសច្ចធម៌សច្ចធម៌គឺការពិតចាការពិតដែលដូចនេះឯងប៉ុន្តែមានតែយើងទេគឺមិនចាំទទួលយកការពិតនោះមនុស្សយើងប្រសិនបើជឿជាក់ខ្លាំងពេកចាដែលមិនដើរតាមផ្លូវសច្ចធម៌ទេទៅជាមនុស្សមានមានះចាអញ្ចឹងប្រិមត្តត្រូវប្រយ័ត្នចាកុំឲ្យចូលទៅក្នុង zone មានះពីព្រោះនៅក្នុង zone មានះមានន័យថានៅក្នុង zone អកុសលហើយម្ល៉េះហើយអ្នកដែលគាត់ជឿជាក់ខុសគឺគាត់ជាមនុស្សមួយដែលមានមានះដែលជឿថាអ្វីដែលគាត់ជឿនឹងពិតជាត្រឹមត្រូវអ្វីដែលគាត់យល់នឹងពិតជាត្រឹមត្រូវអាហ្នឹងហាក់ដូចជាផ្ទាំងខ្មៅមួយមកបាំងចាពន្លឺមិនឲ្យពន្លឺនឹងមានរស្មីអញ្ចឹងកាលណាមានផ្ទាំងខ្មៅនឹងគឺមានមានះហើយចាអញ្ចឹងកាលណាមានមានះគឺមិនអាចមើលដឹងថាអ្នកដតីក៏គេមានចម្លើយរបស់គេដែលត្រឹមត្រូវដែរចាម្ល៉េះហើយចាការជឿជាក់ដែលល្អបំផុតគឺយើងត្រូវមានចង់និយាយថាចំណេះដឹងគ្រឹះដើម្បីធ្វើការវិនិច្ឆ័យក៏ប៉ុន្តែយើងត្រូវបើកចិត្តទូលាយនៅក្នុងការស្ដាប់នៅចំណេះដឹងរបស់គេដែរពីព្រោះថាកម្រិតចានៃការយល់ឃើញរបស់យើងវាអាចខុសខុសគ្នាក៏ប៉ុន្តែផលប្រយោជន៍វាប្រហែលជាមិនខុសគ្នាទេឬមួយបើសិនជាយើងស្ដាប់ហើយយើងពិចារណាដោយច្បាស់លាស់ហើយថាមិនត្រូវទើបយើងមិនអនុវត្តក៏ប៉ុន្តែដំបូងឡើយយើងត្រូវបើកច្រកនៅក្នុងការស្ដាប់គំនិតរបស់គេសិនចាក៏ប៉ុន្តែមនុស្សដែលគាត់មានការជឿជាក់ជ្រុលគេហៅថាលក្ខណៈ extremist ជ្រុលនិយមពេកគាត់បិទច្រកតែម្ដងហាក់ដូចជាខ្ញុំនិយាយថាយកផ្ទះយកដុំមួយមកបិទច្រកមិនឲ្យមានពន្លឺចាពន្លឺចេញពីផ្ទាំងនឹងបានព្រោះដូចរូងភ្នំអញ្ចឹងចាគឺបិទស្លឹបគឺល្ងឹតតែម្ដងខ្ញុំសង្កេតឃើញជាច្រើនចាអំពី characteristic លក្ខណៈរបស់មនុស្សដែលគាត់ខ្ញុំពីមុនគឺមានលក្ខណៈអញ្ចឹងចាគឺមានការជឿជាក់ដែលគិតថាគំនិតខ្លួនឯងនឹងវាត្រូវតែម្ដងតាមរយៈការស្រាវជ្រាវច្បាស់លាស់ហើយចាហើយខ្ញុំច្រើនតែបិទត្រចៀកនៅក្នុងការស្ដាប់នូវគំនិតអ្នកដទៃអានេះពេលខ្ញុំមិនទាន់យល់ធម៌ខ្ញុំជឿជាក់ខុសចាក៏ប៉ុន្តែនៅពេលដែលខ្ញុំធ្វើវីដេអូឆ្នាំមុនហ្នឹងគឺខ្ញុំយល់សច្ចធម៌បានគួរសមដែរហើយខ្ញុំបានស្ដាប់អភិធម្មខ្លះខ្លះហើយចាក៏ប៉ុន្តែមិនទាន់បានច្រើនដូចខណៈឥឡូវទេម្ល៉េះហើយនៅពេលដែលខ្ញុំយល់អំពីសារៈប្រយោជន៍នៃការយល់ព្រះធម៌តាមរយៈមេរៀនព្រះអភិធម្មធ្វើឲ្យខ្ញុំដឹងថានៅក្នុងខណៈណាខ្ញុំក៏ខ្ញុំអាចវិភាគអំពីវិថីចិត្តរបស់ខ្ញុំដើម្បីកុំឲ្យទាញខ្ញុំចូលទៅដល់ផ្លូវមួយដែលមានមោហៈដែលមានអវិជ្ជាដែលមានដូចទីហោរូងភ្នំមួយដែលបិទចាច្រកមិនឲ្យមានពន្លឺចូលអញ្ចឹងមិនឲ្យមានពន្លឺចូលដើម្បីយើងរកផ្លូវចេញអញ្ចឹងព្រមទេល្ងឹតស្លុបតែម្ដងចាអញ្ចឹងជាសរុបមកការជឿជាក់គឺជារឿងល្អចាមនុស្សបើអត់មានការជឿជាក់ក៏អត់កើតដែរចាគឺអត់មានចំណេះដឹងគ្រឹះនៅក្នុងការសន្តានអ្វីមួយទេក៏ប៉ុន្តែយើងត្រូវបើកច្រកក្នុងការស្ដាប់គំនិតអ្នកដទៃដែរហើយប្រិមិត្តដឹងទេថានៅក្នុងក្រុមការងារមួយមួយគឺប្រសិនបើមនុស្សទាំងអស់នឹងខ្លាំងទាំងអស់គឺការងារនឹងច្រើនបរាជ័យវិញដោយសារមនុស្សទាំងអស់អត់ស្ដាប់គ្នាចាគាត់តែយកគំនិតខ្លួនឯងជាធំនៅក្នុងចាការបង្កើតក្រុមគេមានពាក្យបច្ចេកទេសមួយថា dynamic team ចាបកប្រែខ្មែរថាម៉េចចាក្រុម dynamic ក្រុមដែលខ្ញុំនិយាយបកប្រែខ្មែរគឺ active នឹងឯងក្រុមដែលសកម្មទៅលើការងារមួយអញ្ចឹងចាច
ចាប់ផ្ដើមពីការបង្កើតក្រុមដំបូងគឺយើងអត់ទាន់បានស្គាល់ចិត្តគ្នាអាហ្នឹងគេហៅ forming ចា forming team ធីមដែលបង្កើតដំបូងហ្នឹងគឺមិនទាន់បានយល់ពីគ្នារៀងខ្លួនទេម្ល៉េះហើយវាអាចមានដល់ការអភិវឌ្ឍចំណុចទី1បន្ទាប់ពីបង្កើតដំបូងហើយគឺដល់ចំណុច storming storming មានន័យថាចាគឺការឆ្លុះគ្នាបកកាយគ្នាយកឈ្នះយកចាញ់បន្ទាប់ពីឆ្លងផុតដំណាក់កាល storming ហើយគឺដល់ដំណាក់កាល norming ចាបើសិនជាយើងឆ្លងផុតពី storming បានយើង develop ទៅដល់ norming យើងអភិវឌ្ឍទៅដល់ norming មានន័យថាដំណាក់កាលហ្នឹងគឺពួកយើងចេះស្ដាប់គ្នាគឺពួកយើងចេះទទួលគំនិតអ្នកដទៃហើយគិតថាប្រសិនបើគេគំនិតគិតថាគំនិតហ្នឹងល្អគួរតែផ្ដល់ឱកាសឲ្យគំនិតហ្នឹងបាន implement ចាបានអនុវត្តហើយបើសិនជាអត់ទៅមុខទេអាហ្នឹងគេនឹងបកមករកយើងវិញហើយចាអញ្ចឹងប្រិមិត្តចាអញ្ចឹងវាមានអីត្រូវប្រទៀងបតុងគ្នានៅក្នុងការថាធ្វើតាមគំនិតខ្ញុំបើមិនធ្វើតាមគំនិតខ្ញុំទេគឺកម្រងនឹងដួលចាខ្ញុំធ្លាប់មានគំនិតអញ្ចឹងពីមុនដល់សារខ្ញុំជឿជាក់ខុសចាជឿជាក់ជ្រុលហើយទៅលើផ្លូវខុសចាដល់ពេលខ្ញុំរៀនសច្ចៈធម៌ទៅខ្ញុំមកមើលនៅក្នុង Standard Dynamic Team ចាដំបូងគូ Forming ខ្ញុំនិយាយអញ្ចឹងបង្កើតក្រុមដំបូងអត់ទាន់ស្គាល់ចិត្តគ្នាទេដល់ស្គាល់ខ្លះខ្លះចាប់ដើមឆ្លោះគ្នាអញខ្លាំងជាងឯងចាហ្នឹងហៅ Storming ដល់ពេលដំណាក់កាលទី3បើផុតអា Storming នឹងបានចូលទៅដល់ Norming ចា Norming នឹងគឺ Team នឹងអាចនិយាយគ្នាបានគឺលែងមានការទុកចិត្តថាខ្លួនឯងត្រូវតែម្ខាងខាងហើយដល់ពេល storming អភិសំទោស norming អភិវឌ្ឍមកកម្រិតទៀតដល់ performance មានន័យថាក្រុមការងារនឹងមានគុណភាពចាមានសមត្ថភាពល្អណាស់នៅក្នុងការធ្វើឲ្យការងារដែលគាត់ធ្វើនោះអាចសម្រេចទៅដល់គោលដៅចាអញ្ចឹងចុងក្រោយគេគឺខ្ញុំផ្លេចពាក្យបច្ចេកទេសហើយចាដូចជា adjourning ចាតែខ្ញុំអត់ចាំពាក្យចុងក្រោយគេនឹងគឺជោគជ័យហើយមានន័យថាក្រុមទាំងអស់នឹងឆ្លងកាត់ពីការឈ្លោះគ្នាបកកាយគ្នាដល់ការយល់គ្នាហើយបច្ចេកញសមត្ថភាពដោះស្រាយបញ្ហាដោយសន្តិវិធីរៀងៗខ្លួនធ្វើឲ្យក្រុមនោះមានចា performance បានន័យថាមានគុណភាពចាគុណភាពខ្លាំងរហូតដល់សម្រេចគោលដៅចាអញ្ចឹងពេលដែលសម្រេចគោលដៅហើយធីមនឹងអាចបែកគ្នាវិញឧទាហរណ៍នៅក្នុងក្រុមហ៊ុនមួយចាមានការធ្វើការជាក្រុមនោះពីភ្នាក់ចាពីក្រុមផ្សេងផ្សេងជាច្រើនខ្ញុំសំទោសខ្ញុំច្រឡំប្រាប់ពាក្យភ្នាក់ងារមិនភ្នាក់ងារទេឧទាហរណ៍ក្រុមបច្ចេកទេសធ្វើការជាមួយក្រុម marketing ចាអញ្ចឹងក្រុមបច្ចេកទេសត្រូវស្ដាប់អ្នក marketing ថាតម្រូវការអតិថិជននឹងគេចង់បានស្អីចាហើយបើយើងអ្នកបច្ចេកទេសយើងអាចធ្វើតម្រូវការដែលផ្ទុយពីតម្រូវការអតិថិជនមានន័យថាគេអត់ប្រើនឹងឯងចាអញ្ចឹងយើងខាតលុយដូច្នេះហើយយើងត្រូវស្ដាប់ចាក្រុមអ្នកបច្ចេកទេសអើក្រុមអ្នកទីផ្សារ marketing ហើយក្រុមអ្នកទីផ្សារក៏ត្រូវស្ដាប់ក្រុមអ្នកបច្ចេកទេសថាតម្រូវការអតិថិជននឹងក្នុងគណៈនឹងគេអាចធ្វើបានត្រឹមកម្រិតណាចាអាស្រ័យលើពេលវេលានិងអាស្រ័យលើថវិកាអញ្ចឹងប្រិមិត្តគឺការពិភាក្សាគ្នាដោយការយល់គ្នាហើយខ្ញុំឃើញសមត្ថភាពនៃការកាត់ចោលនៃការជឿជាក់ជ្រុលលើខ្លួនឯងក៏ប៉ុន្តែគឺការជឿជាក់នៅតែមានចាគ្រាន់តែថាជឿជាក់ដោយមិនជាប់ជំពាក់ខ្ញុំចង់និយាយនេះគឺត្រង់កន្លែងនេះចាពីមុនយើងជឿជាក់ដោយយើងមានមោហៈនៅក្នុងខ្លួនមានអវិជ្ជាយើងជឿជាក់ដោយការចងភ្ជាប់ចាមានតែអញដល់ពេលឥឡូវយើងជឿជាក់ដដែលតែជឿជាក់អត់មានអញចាផ្សេងប្រិមត្តលទ្ធផលខុសគ្នាការដែលយើងជឿជាក់អត់មានអញពេលនោះគឺមិនមែនមានន័យថាយើងឈប់ធ្វើទេគឺយើងនៅតែធ្វើប៉ុន្តែយើងទុកឱកាសឲ្យអ្នកដទៃនឹងបានបច្ចេកញនៅយើងបងហើយយើងសម្របសម្រួលទៅលើគំនិតអ្នកដតីបើសិនជាគេពិតជាច្បាស់ថាចង់ឲ្យគំនិតនឹងវាដើរយើងធ្វើតាមគេទៅចាហើយបើសិនជាវាដើរក៏ល្អទាំងអស់គ្នាទៅបើសិនជាវាមិនដើរទេគេនឹងត្រឡប់មកសួរយើងវិញហើយចាអញ្ចឹងការដែលយើងធ្វើការងារអញ្ចឹងធ្វើឲ្យក្រុមការងារនឹងវាមាន performance មាន performance មានថាមានគុណភាពនៃការសហប្រតិបត្តិការនឹងគឺមានលក្ខណៈខ្ពស់តែម្ដងចុងក្រោយនឹងទទួលបានជោគជ័យហើយក្រុមការងារនឹងបែកផ្លូវគ្នារៀងខ្លួនទៅកាន់ department មានន័យថាទៅកាន់ចាកន្លែងគាត់រៀងខ្លួនអ្នកខ្លះគាត់អ្នកណាគាត់មកពីក្រុមផ្នែកទីផ្សារគាត់ទៅផ្នែកទីផ្សារវិញទៅចាអ្នកណាគាត់មកពីក្រុមបច្ចេកទេសគាត់ចូលទៅក្រុមបច្ចេកទេសវិញទៅចាពួកការងារខ្លះគេត្រូវការធ្វើការចង់និយាយថាសហការគ្នាជាអេគីបជាក្រុមចាដែលយកអ្នកជំនាញមកពី department ផ្សេងគ្នាចា department បកប្រែខ្មែរថាម៉េចប្រិមត្តចាអង្គភាពចាផ្សេងគ្នាដល់ពេលការងារចប់ពួកគាត់ទៅអង្គភាពរៀងខ្លួនហើយពួកគាត់នៅតែជាមិត្តនឹងគ្នាអត់ឈ្លោះគ្នាចាដូច្នេះប្រិមត្តជារួមមកចាប្រិមត្តដឹងទេថាការជឿជាក់គឺជារឿងមួយដ៏សំខាន់ក៏ប៉ុន្តែសូមកុំឲ្យមានការជាប់ជំពាក់ចាសូមកាត់ផ្ដាច់នៅការជាប់ជំពាក់ថាមានតែអញគឺជឿជាក់ដោយភាពដោយគំនិតមួយគិតថាអត់អញប្រិមត្តយល់ទេឡើយហ្នឹងនេះគឺជារឿងមួយដែលត្រូវប្រើបញ្ញាចារៀនមាគាព្រះសម្មាសម្ពុទ្ធមិនមែនរៀនដោយការចាំមាត់ឬរៀនដោយការធ្វើតាមទេ
ប៉ុន្តែរៀនដោយការប្រើសតិបញ្ញាយកមកគិតហើយអនុវត្តក្នុងជីវិតរបស់យើងយើងនឹងឃើញជីវិតរបស់យើងប្រែប្រួលដូចខ្ញុំរាល់ថ្ងៃអញ្ចឹងចាខុសពីមុនពីមុនគឺការ stress ដោយសារគេមិនយកកំណត់ខ្លួនឯងចាហើយវាឆោតប្រពន្ធណាប្រិមិត្តដែលពេលខ្លះត្រូវគេអត់លក់នឹងការគិតរឿងតែគេមិនក៏គេមិនយកកំណត់ខ្លួនយើងយើងនឹងវាខ្លាំងយើងវាអស់ចាចាអញ្ចឹងដល់ពេលខ្ញុំកាត់ផ្ដាច់កន្លែងនឹងបានចា happy endingប្រិមិត្តចាគឺមានន័យថាសបាយនេះចុងក្រោយតែម្ដងគឺអត់មានអាសេមសាមទេចាតែរៀនចប់ហើយចប់ហើយគេងលក់ស្រួលចាពីព្រោះខ្ញុំស្ដាប់គំនិតគេចាបើសិនជាគេគិតថានឹងត្រឹមត្រូវយើងទុកឱកាសឲ្យគេ implement ទៅចាអនុវត្តទៅបើសិនជាមានបញ្ហាគេត្រឡប់មកយើងវិញទៅឯងឯងចាហើយខ្ញុំក៏មិនបញ្ជាក់ថាគំនិតខ្ញុំសិតតែត្រូវទាំងអស់ដែរពេលខ្លះក៏អត់ល្អដែរចាអញ្ចឹងហើយសួរថាខ្ញុំបាត់ការជឿជាក់ឬក៏អត់ខ្ញុំអត់បាត់ទេចាការជឿជាក់របស់ខ្ញុំនៅតែមានហើយឥឡូវហ្នឹងគឺដល់យើងអភិវឌ្ឍខ្លួនឯងបានរបៀបហ្នឹងយើងខ្លាចជាមនុស្សមួយដែលបានទទួលការពេញចិត្តមិនត្រឹមតែមនុស្សនៅក្នុងប្រទេសទេគឺមនុស្សនៅក្រៅប្រទេសក៏គេចូលចិត្តយើងមនុស្សណាក៏ដោយប្រិមិត្តតែចូលទៅកន្លែងណាមានស្នាមញញឹមហើយងាយស្រួលនៅក្នុងការគេធ្វើការជាមួយអ្នកណាក៏ចូលចិត្តដែរចាជនជាតិណាក៏គេចូលចិត្តដែរចានេះគឺជាអ្វីដែលខ្ញុំចង់ចែករំលែកទៅកាន់ប្រិមិត្តទាំងអស់គ្នាវីដេអូក្រោយខ្ញុំនឹងធ្វើវីដេអូនិយាយអំពីអាហារូបករណ៍ដែលមានភាពងាយស្រួលទេចាងាយស្រួលដែរប៉ុន្តែមិនងាយស្រួលប៉ុន្មានទេមករៀននៅប្រទេសស្វីសចាពីមុនខ្ញុំអត់ច្បាស់ឥឡូវខ្ញុំច្បាស់ហើយគឺមានអាហារូបករណ៍ក៏ប៉ុន្តែប្រិមិត្តមិនអាចបន្តការសិក្សាបន្តការរស់នៅទេគ្រាន់តែបានអាហារូបករណ៍ពីសាលាដែលខ្ញុំរៀនចាពីព្រោះឥឡូវខ្ញុំដឹងថានិស្សិតដែលខ្ញុំរៀនជាមួយខ្ញុំគឺភាគច្រើនបានអាហារូបករណ៍ចាដូច្នេះខ្ញុំចង់និស្សិតខ្មែរបានមករៀននៅសាលាដែលខ្ញុំរៀននឹងតាមជាអាហារូបករណ៍ដែលសាលាផ្ដល់ពេញតែម្ដងចាខ្ញុំគិតថាវីដេអូក្រោយប្រិមិត្តប្រកបចង់ដឹងចាហើយជាពិសេសបងប្អូនដែលកំពុងតែចង់បានទទួលឱកាសមកប្រទេសស្វីសរៀននៅស្រុកស្វីសរៀននៅបច្ចេកវិទ្យាថ្មីថ្មីដែលបង្រៀនដោយលោកគ្រូដែលមានបទពិសោធន៍ក៏ដូចជាមានស្នាដៃនៅក្នុងការនិពន្ធសៀវភៅនិងអ្នកមានឈ្មោះល្បីនៅក្នុងការបង្កើតបច្ចេកវិទ្យាផ្សេងផ្សេងចាឬក៏បង្កើត programming ផ្សេងផ្សេងអរគុណច្រើនជាម្ដងទៀតសម្រាប់ការចំណាយពេលដ៏មានតម្លៃតាមវីដេអូរបស់នេះខ្ញុំ